សួស្តីបងបងដូចជាការប្រហែលអាទិត្យមុនណាខាង admin ក៏បានធ្វើវីដេអូខ្លីពាក់ព័ន្ធជាមួយនឹងប្រភេទបាសបាទផាញ៉ានេះឬក៏ tuner ដែលដាក់ទៅលើប្រភេទរថយន្តបាទស៊េរីចាស់ឆ្នាំ1998ប្រភេទឡានបាទជប៉ុនគឺប្រភេទ Toyota បាទ Land Cruiser ហ្នឹងហើយពេលនោះ admin បានចុះទៅធ្វើផ្ទាល់បាទខ្ញុំនឹងតែម្ដង ព្រោះជាប្រភេទឡានបាទដែលចាស់ឆ្នាំអញ្ចឹងត្រូវការថ្នមដៃបាទពេលដោះគឺខ្ញុំត្រូវការដោះដោយប្រុងប្រយ័ត្នហើយបច្ចេកទេសគឺអង្គុយធ្វើមួយមួយយើងអត់បខំទេគ្រាន់តែនៅក្នុងវីដេអូនេះគឺខ្ញុំដាក់បាទលបឿនវាបន្តិចបាទបើស្អីការថតនេះវាវែងបាទចង់បញ្យល់ប្រាប់បងបងឲ្យឲ្យយល់អញ្ចឹងណាអឺជាទម្លាប់ខាងខ្ញុំពេលដោះឡានភ្ញៀវបាទដោះកម្របឡានភ្ញៀវហ្នឹងគឺយើងត្រូវមើលគ្រប់ជ្រុងជ្រោយ ហើយត្រូវដឹងអំពីបាទប្រភេទឡានឡានខ្លះគឺយើងអាចប្រើកម្លាំងបានច្រើនបាទមានន័យថាយើងអាចប្រើឧបករណ៍ក៏ច្រើនដែរតែជាប្រភេទឡានចាស់ឆ្នាំមួយនេះគឺឧបករណ៍យើងប្រើតែទល់វីសហើយជាមួយនឹងជ័រសម្រាប់ឆ្កឹះទៅយកបាទកលឹះមួយចំនួនតូចដោយប្រភេទឡាននេះគឺជាឡានបាទជំនាន់មុនគឺខាងក្រុមហ៊ុនគេធ្វើខ្ចៅច្រើនបាទអញ្ចឹងយើងត្រូវការឆ្កឹះហើយដោះបាទ movie ច្រើន OK អញ្ចឹងបងបងអាចមើលនេះគឺជាក្របបាសដែលជាប់ឡានបាទវាខូចអស់ហើយខូចអស់អាលីងទាំងក្នុងទាំងក្រៅបាទវារឹងអស់ហើយណាហើយពេលទៅដោះទ្វារឡានភ្ញៀវរួចរាល់ហើយខ្ញុំក៏មកបាទទីមួយគឺសវេទៅលើក្របបាសយើងត្រូវយកក្របបាសយកមកធ្វើការបាទដោះចាប់ខ្សែបាទយើងចាប់ខ្សែហ្នឹងគឺយើងអត់នេះទេអត់អត់ធ្វើដូចជំនាន់មុនទេជំនាន់មុនគឺយើងយកខ្សែមកផ្សារភ្ជាប់ជាមួយនឹងកន្លែងទៅបកគោដែលត្រូវចាប់តែឥឡូវអត់ទេបាទគឺយើងមានឧបករណ៍គ្រប់គ្រាន់យើងធ្វើការចាប់ខ្សែដោយមានសោកបាទកលឹះនៃការសោកឲ្យជាប់បាទជាមូលហេតុមួយដែលបងបងគាត់អង្គុយចាំយូរបាទយូរដោយសារយើងធ្វើតាមបច្ចេកទេសស្តង់ដាបាទមួយមួយយើងអត់បខំទេព្រោះអីនៅពេលដែលយើងបខំវាមានបញ្ហាផ្លាត់តាណាមួយយើងរកអត់ឃើញទេតែយើងធ្វើមួយមួយយើងច្បាស់បាទច្បាស់មានន័យថាផ្លូវយើងដើរគឺយើងដើរមួយមួយយើងឃើញក្លុកឃើញអីគឺយើងច្បាស់មែនតើនៅពេលដែលខ្ញុំចាប់ខ្សែចាប់អីហ្នឹងគឺខ្ញុំត្រូវគិតមួយតង់ទៀតបាទទៅលើឡានគាត់យើងត្រូវធ្វើម៉េចដើម្បីឲ្យសលេងកាន់តែល្អអញ្ចឹងយើងត្រូវប្រើខ្សែជាប្រភេទខ្សែសំឡេងមិនមែនជាប្រភេទខ្សែភ្លើងផ្ទះទេបាទខាងខ្ញុំគឺយកប្រភេទខ្សែដែលជាខ្សែសំឡេងចំបាទមានន័យថាយើងយកប្រភេទខ្សែដែលខាងក្នុងមានលួសទូចទូចល្អិតល្អិតឆ្មាល់ឆ្មាល់ហើយជាច្រើនសរសៃបាទទុនមានន័យថាការបញ្ចងចម្លងសំឡេងរបស់វាហ្នឹងគឺបញ្ចេញសំឡេងទៅគឺច្បាស់មែនតើបាទអត់មានល្អល្អទេថាឡានសេរីចាស់គឺឬក៏ឡានសេរីថ្មីឯងបាទឲ្យតែយើងប្រើប្រាស់ប្រភេទខ្សែសំឡេងនេះគឺដឹងតែអេបាទសលេងមក100គឺ100អត់កាត់បន្ថយដោយខ្សែភ្លើងផ្ទះទេហ្នឹងហើយបងបងបាទពេលដែលយើងចាប់ហើយនេះគឺជាលទ្ធផលដែលយើងចាប់បញ្ចូលគឺស្អាតមែនតើបាទហើយយើងមានជើងតម្រូវសម្រាប់ប្រភេទ Lancer បាទ Toyota និង Luxi យើងគ្រប់ប្រភេទយើងមានគ្រប់ប្រភេទបងបាទជើងដែលដាក់ចាប់ជាមួយឡានណាបាទបងបងបាច់បារម្ភទេអានេះក្របបាសចាស់វាបាទដាក់មកអូស្អាតមែនទែនចាប់ចូលឡានហើយគឺស្អាតណាស់បងបងមានចំណាប់អារម្មណ៍អាចទំនាក់ទំនងតាមបាទលេខ Telegram ខាងលើនេះឬក៏chat ចូល page